តមកមើលមេដើរតាណាចេះដើរអឺតអឺតស្លឹងឃើញលម៉កមួយលក់អនរឹងហ្នឹងឃើញដើរមកអឺតអឺតឥឡូវនេះអ៊ំគាត់ដាក់ចុះមកផ្លឹបមករស័យថ្មីជ្រើងមករបស់ធ្លាប់គេងពីក្មេងមកឥឡូវដល់វេនកូនត្រូវគេងម្ដងចឹងហើយហ្នឹងហើយថាតំពាំងស្នងរស័យរស័យស្នងតំពាំងបងប្អូនទិញបានហើយឯង សួស្តីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានឃើញលម៉កមួយមកហើយគឺមានរឹងសម្រាប់កូនក្មេងគេងគឺធ្វើអំពីឫស្សីហ៎បងប្អូនណាគឺអ៊ំមួយនេះគាត់មកពីខាងស្វាយរៀងណោះបាទខ្ញុំឃើញអញ្ចឹងក៏ថតវីដេអូហើយគាត់ឈប់ដើម្បីទិញមួយបាទហើយគាត់ថាខ្ញុំថតទៅអីថតយកទៅបិទអីណាហ៎បាទអត់ទេគឺថតនេះគឺក្នុងគោលបំណង អីទេគឺគោលបំណងល្អគឺថតចង់បានជាវីដេអូមួយទុកសម្រាប់មើលថ្ងៃក្រោយថាកំណើតកូនខ្ញុំហ្នឹងគឺគេងរឹងហ្នឹងគេងរឹងហ្នឹងគឺទិញមុនតាំងពី5 6ខែនៅក្នុងពោះបាទចឹងឥឡូវរកមើលជាដំបូងគឺមកគឺសម្លឹងមើលឃើញអំបោសស្លាប់មន់ហ្នឹងបាទគឺយកអាពណ៌ក្រហមលាយខ្មៅហ្នឹងហើយយកអាហ្នឹងមួយបងប្អូនណា បាទហ្នឹងឥឡូវយើងយកលើនោះមួយទៀតបាទអញ្ចឹងចង់បាននឹងមួយទៀតគាត់ក៏ទៅស្រាយយកមកឲ្យយើងមើលទៀតបាទស្រាយឲ្យយើងមើលសម្រាប់យកមកមើលថាតើវាល្អស្អាតអត់គេងកើតអត់បាទឥឡូវគាត់ដាក់ចុះមកហើយគឺរឹងដើមឫស្សីបាទគេធ្វើពីឫស្សីហ្នឹងគឺគេបិទឫស្សី យកមកធ្វើអញ្ចឹងណាបងប្អូនហើយយើងចងកណេះកណោះចងយល់ទៅកូនគេងវាអត់អង្គើខ្នងអស់រួញខ្នងបាទឡើយកំពុងតែចាប់ស្ទាបអង្អែលមើលកើតអត់គេងកើតអត់មកក្អកផងអីផងនិយាយមិនសូវកើតបងប្អូនអញ្ចឹងក៏កំពុងតថ្លៃគ្នាបាទតថ្លៃអូកន្លែងគាត់នឹងលក់ច្រើនណាបងប្អូនលម៉កហ្នឹងបាទបាទ គាត់យកថ្លៃមើលមុខគ្នាគាត់លក់មួយ30000បាទរឹងហ្នឹងណាបងប្អូនដែលសុំគាត់ថាមិនបាច់កាត់ថ្លៃទេ25000បាទ25000មេសុំចុះសុំឡើងគាត់អាដើម្បីឲ្យបានក្មេងគេងផងឲ្យបានដាច់ខ្លះផង ជាមនោសញ្ចេតនាផងក៏គាត់ចុះឲ្យនៅសល់ ត្រឹមតែ20គឺ20000ណាបងប្អូនណាបាទខ្លាចគេងទៅមិនមិនទេពុភាសាគ្នាតែកាលពីក្មេងឡើយគឺឪពុកខ្ញុំគាត់ធ្វើពីលពាក់បាទធ្វើពីលពាក់ធ្វើពីឫស្សីនឹងដែរចងឲ្យគេងនឹងគឺតកូនតប្អូនទៀតបាទតែដល់ចៅនេះអត់ទេលេងដល់រឹងផ្សារទាំងអស់អញ្ចឹងណាបងប្អូនកាលកូនខ្ញុំមុនគឺច័ន្ទលីណាក៏គេងរឹងផ្សារដែរតែហើយជាកូនស្រីខ្ញុំក្រោយនេះគឺមិនគេងរឹងនឹងទៀតទេគឺទិញរឹងនេះមួយទុកឲ្យហើយបងប្អូនបងប្អូនណាគួរតែទិញឥឡូវឃើញតាម Facebook អីឃើញគេកំងរឹងនឹងច្រើនណាសម្រាប់ឲ្យកូនកូនគេងទៅយល់ទៅវាស្រួលណាបងប្អូនបាទគេងទៅវាស្រួល ហើយខ្ញុំសម្រាប់ចិត្តតែទិញបានហើយបងប្អូនទិញបាន1 2បាទទិញបាន2ហើយសម្ភារៈបើគាត់លក់ច្រើនគួសមបងប្អូនលក់ច្រើនគួសមនឹងស្អីស្អីខ្លះទេបើតែយើងមើលឃើញនៅក្នុងវីដេអូឃ្លីបនេះអញ្ចឹងបាទមានរឹងមានជើងម៉ាសម្ភារៈដតីដតីទៀតច្រើនដែលយើងកំពុងតែឃើញនៅលើលម៉ករបស់គាត់ណាបងប្អូនតុកកៅអី ហើយជាដើមហ្នឹងគឺមានច្រើនគួរសមដែលយើងអាចមើលទៅឃើញថាច្រើនហ្នឹងឥឡូវពួកដើរតថ្លៃមើលទៀតសិនបាទបន្ទាប់ពីទិញបានរបស់មួយចំនួនឲ្យលុយទៅរៀងញឹមបន្តិចបាទបានជួយទិញបាន1 2ហើយអញ្ចឹងញឹមរៀងញឹមចេញតិចហើយបងប្អូនបាទមិនធម្មតាទេពីស្វាយរៀងមកបាទแล้วពូតតថ្លាគម្របហ្នឹង តែគាត់តែមើលមើលទៅវាខុសគ្នាតម្លៃអានោះវារឿងតូចនិងរាក់ជាងបាទអញ្ចឹងក៏ប្រុងថានឹងយកអាធំនឹងមួយទៀតតែក៏អត់យកទៅណាបងប្អូនឥឡូវនេះយើងមកមើលអំបោសម្ដងបាទឥឡូវខ្ញុំ ត្រូវការអំបោសសម្រាប់បោសសម្អាតមុខរោងជុំវិញរោងក្នុងផ្ទះក្រៅផ្ទះឥឡូវខ្ញុំទិញបានអំបោសហ្នឹងហើយយកអំបោសហ្នឹងគាត់ហើយនឹងនោះអារឹងនៅលើនោះបងប្អូនណាបងប្អូនត្រូវការទិញរឹងហ្នឹងដូចខ្ញុំបាទទិញទៅមិនខំម្ដងទេកុំឲ្យវាយកុំឲ្យកោងចកេះកូនបាទណែគាត់សប្បាយចិត្តដែរយើងបានជួយទិញគាត់បាទហើយថតលេងមួយគាត់ទៅបាទ គឺគ្មានគោលបំណងអាក្រក់ណាមួយសម្រាប់គាត់ទេគឺយើងដើម្បីជួយផ្សព្វផ្សាយគាត់ផងយើងទៅខ្លាចអីសម្រាប់របស់យើងមាននៅក្នុងដៃហើយមិនអញ្ចឹងយើងជួយផ្សព្វផ្សាយគ្នាបាទ bye bye អរគុណហើយនេះគឺរបស់ដែលខ្ញុំបានអឺទិញរបស់គាត់បាទសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួយ like ជួយ share ផងណាបងប្អូនណា bye bye.